ចាឈុត222របស់ចែសុខហេងចេញណាទិញតាន់តាន់ទិញអត់តាន់គឺអត់មានតម្លៃនឹងទេខ្ញុំបច្ចៈឈុតពេញ222មានចំនួនតែ150ឈុតតែប៉ុណ្ណោះដែលយកមក promotion ជាមួយនឹងបងប្អូនចាតោះឈុត222នេះបងប្អូនទទួលបានជាមួយនឹងក្រែទំហំ1ម៉ែត្រ8គុណនឹង2ម៉ែត្រទទួលបានជាមួយនឹងប្រភេទពូកទំហំធំ1ម៉ែត្រ8គុណនឹង2ម៉ែត្រកម្រាស់2ទឹកកម្រាស់2ទឹកខ្ញុំបញ្ជាក់ណាកម្រាស់2ទឹកទៅជាមួយនឹងស្រោមផ្នែកកាយ2ស្រោមផ្នែកអោប2កម្រាលពូក1ភួយធំមួយណាបងប្អូនភួយធំភួយក្រាស់តែម្ដងបញ្ជាក់ណាមានភួយបងប្អូនណាទៅជាមួយនឹងខ្នើយកាយ2ទៅជាមួយនឹងខ្នើយអោប2សិតតែជា brand Jasmine បងប្អូនណាសិតតែជា brand Jasmine ជាមួយនឹងកម្រាលពូកជាមួយនឹងខ្នើយចាបាញ់ជាក់បងប្អូនណាយប្រភេទពូកមិនមែនចាមិនមែនមកទឹក6ណាខ្ញុំបញ្ជាក់ណាពូកមិនមែនថែមមកទឹក6ទេថែមជូនបងប្អូនគឺជាប្រភេទពូកកម្រាស់2ទឹកមួយទៀតពូកក៏តានីជូនដែរបាក់ផងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំខ្ញុំបញ្ជាក់ណាសំបីតែផលិតផលដែលខ្ញុំថែមជូនបងប្អូនក៏ខ្ញុំធានាដែរបាក់ផងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំហើយមកគោះគុណភាពឲ្យបងប្អូនមើលណាបងប្អូនណាមិនលំលំមិនមែនយកលុយបងប្អូនហើយអត់មានទទួលខុសត្រូវទេបងប្អូនរាល់មិនមានបញ្ហាបងប្អូនតាក់មកតង Huh? រាល់បញ្ហាបងប្អូនអាចតាក់ទងមកក្រុមហ៊ុនគឺថាដោះស្រាយជូនបងប្អូនតែម្ដងនិយាយរួមណាអវ៉ាន់ដែលលក់ជូនបងប្អូនហើយគឺបងប្អូនកុំភ័យកុំព្រួយកុំបារម្ភទៅលើគុណភាពបើមិនមែនអញ្ចឹងមិនមែនចាយសុកហេងអាចឈរបានឈរជើងបានជាង20ឆ្នាំទេបងប្អូនស្ដាប់សូរទាំងអស់គ្នាណាអូអូឈឺដៃ ចង់ជ្រុលចានេះបច្ចៈបងប្អូនណាចាឈឺដៃឯងបងប្អូនចាអញ្ចឹងសម្រាប់គុណភាពជាចម្បងសម្រាប់ចែសុខហេងតែម្ដងចាតោះយើងមកមើលជាមួយនឹងក្បាលក្រែវិញបងប្អូនហើយតិចបាក់ថា222នេះយកក្បាលទៀបមកលក់ជូនបងប្អូនអត់ទេយកក្បាលដែលមានប៉ុងស្ដាងស្ដាងមកលក់ជូនបងប្អូនអត់ទេបងប្អូនមើលមើលឲ្យជាក់ណាបងប្អូនស្បែកក៏ធន់ចាអត់លបកទេខ្ញុំបញ្ជាក់មួយទៀតចាមួយទៀតជាមួយនឹងប៉ុងវិញគឺក្រាស់ក្រាស់មែនតែនហើយក្បាលក្រែវិញក៏ខ្ពស់ដែរបច្ចៈបងប្អូននៅទីក្រុងភ្នំពេញអវ៉ាន់ទៅដល់ផ្ទះចាំភេលុយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តចាអវ៉ាន់ទៅដល់ផ្ទះហើយបើអត់ពេញចិត្តតាក់ទងមកក្រុមហ៊ុនគឺវេលុយជូនបងប្អូនពេញវិញតែម្ដងចាតោះយើងមកបញ្ជាក់ជាមួយនឹងពណ៌សម្រាប់ពណ៌វិញបងប្អូនណាបងប្អូនស្រឡាញ់មួយណាយកមួយហ្នឹងទៅ chat ចូល page ក្រុមការងារនឹងបង្ហាញពណ៌ជូនបងប្អូនតែម្ដងបើពណ៌វិញបងប្អូនណាខ្ញុំខ្ញុំនេះញាក់មកបងប្អូនស្រឡាញ់បែបណាចាស្រឡាញ់បែបណាចាគឺទៅតាមតម្រូវចិត្តបងប្អូនហើយនេះមកបញ្ជាក់ឲ្យចិត្តចិត្តតែម្ដងបងប្អូនណាចានេះមើលស្បែកគេបងប្អូនហើយស្បែកគេឡើងស្អាតឡើងម៉ត់ខៃហ្មងអត់មានលបអត់មានអីទៅណាទេខ្ញុំកេះឲ្យបងប្អូនមើលតែម្ដងបងប្អូនណាចានេះកេះឲ្យបងប្អូនមើលតែម្ដងចាគឺស្បែកហាប់ណែនតែម្ដងចា